ថ្ងៃនេះយើងនឹងរៀនអំពីការដកចំនួនដែលមានលេខ 2 តោងនិង 1 តោងតាមជួរដេដោយរាប់បន្ថយត្រៀមសម្ភារៈរួចហើយតោះចាប់ផ្ដើមរៀន កូនកូនត្រូវធ្វើប្រមាណវិធីដកតាមជួរដេកដោយធ្វើលើបន្ទាត់ចំនួនរបស់យើងរួចកូនបំពេញចំនួននៃសល់ដាក់ក្នុងប្រអប់តោះអ្នកគ្រូនឹងបង្ហាញឧទាហរណ៍កូនកូនមើលទាំងអស់គ្នា 17 ដក 5 នៃសល់ប្រមាណកូនយើងមើលបន្ទាត់ចំនួនរបស់យើងវិញម្ដង តោះយើងរកលេខ17នៅលើបន្ទាត់ចំនួនរបស់យើងដូច្នេះយើងត្រូវគូខ្សែព្រួញទៅលេខ 17យើងមាន 17 ហើយយើងត្រូវរាប់បន្ថយ5ចេញបន្ថយ1បន្ថយ2បន្ថយ3 បន្ថយ4បន្ថយ5ដក 5ដក 5ចេញនៅសល់ប្រមាណកូនយើងមាន 12រួចបន្ថយ5ចេញនៅសល់ 12ដូច្នេះយើងត្រូវបំពេញលេខ12នៅក្នុងប្រអប់ ចំណែកឯលំហាត់ដែលនៅសល់កូនកូនត្រូវបំពេញវាដោយខ្លួនឯង